This is Poipet Business News. អរុនសួស្តីពី Poipet Insider ព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មសំខាន់ៗសម្រាប់ព្រឹកនេះរួមមានសហភាពអឺរ៉ុបនិងរដ្ឋាភិបាលអាឡឺម៉ង់ឧបត្ថម្ភថវិការួមគ្នាចំនួន27លានដុល្លារគ្រប់គ្រងដោយឧស្សាហកម្មស្វាយចន្ទីនិងម្រេចរបស់កម្ពុជា8ខែដំបូងឆ្នាំនេះវៀតណាមនាំចេញបានច្រើនជាងនាំចូលចំនួន19ពាន់លានដុល្លាររដ្ឋាភិបាលថ្មីរបស់ថៃនឹងបញ្ចេញវិធានការដោះស្រាយបំណុលគ្រួសារដែលមានដល់ទៅជាង 90% នៃទំហំ GDP សរុបរបស់ពួកគេលោកដូណាល់ត្រាំគំរាមក្រុមប្រទេសដែលកំពុងចង់ងាកចេញពីប្រាក់ដុល្លារថាគាត់នឹងដំឡើងពន្ធ 100% លើទំនិញរបស់ពួកគេនៅពេលគាត់ឈ្នះឆ្នោតម៉ាឡេស៊ីថាការចូលរួមរបស់ខ្លួនក្នុងប្លុកសេដ្ឋកិច្ចប្រិចនឹងអនុញ្ញាតឲ្យខ្លួនធ្វើពិពិធកម្មផ្នែកការទូតសេដ្ឋកិច្ចបានកាន់តែច្រើនកម្មវិធីនេះនាំមកជូនលោកអ្នកដោយក្រុមហ៊ុនរចនានិងដេកอร์ Future Interior and Furniture និងក្រុមហ៊ុនសន្តិសុខ Campbell E-Security Service ប្រសិនបើលោកអ្នកចង់រចនានិងសាងសង់ខាងក្នុងផ្ទះឬកន្លែងអាជីវកម្មឲ្យមានភាពប្រណិតនិងច្នៃប្រឌិតយើងសូមណែនាំ Future Interior and Furniture Future Interior and Furniture មានទទួលគូប្លង់កាត់ដំឡើងដោយម៉ាស៊ីនទំនើបជាមួយបទពិសោធន៍យូរឆ្នាំក្នុងការសិក្សាប្លង់ដំណើរការផលិតដំឡើងដោយជំនាញសុវត្ថិភាពនិងទំនួលខុសត្រូវខ្ពស់សម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងដំណើរការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្តល់សេវាសន្តិសុខ Campbell E-Security Serviceសេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរការគមពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ99ដុល្លារក្នុងមួយខែប៉ុណ្ណោះប្រទេសកម្ពុជាបានដាក់ដំណើរការគម្រោងដំឡើង27លានដុល្លារអាមេរិកកាលពីថ្ងៃប្រហោះសប្តាហ៍មុនដើម្បីលើកកម្ពស់និរន្តរភាពការនាំចេញភាពប្រកួតប្រជែងនិងធៀបផ្សំចាំបាច់នានារួមបញ្ចូលគ្នានៃឧស្សាហកម្មគ្រាប់ស្វាយចន្ទីនិងម្រេចរបស់ព្រះរាជាណាចក្រកម្ពុជាថាវិការចំនួន27លានដុល្លារសម្រាប់គ្រប់គ្រងគម្រោងនេះគឺជាការឧបត្ថម្ភរួមគ្នាដោយសហភាពអឺរ៉ុបនិងក្រសួងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍរបស់ប្រទេសអាឡឺម៉ង់ដែលនឹងត្រូវអនុវត្តក្នុងរយៈពេល5ឆ្នាំនៅខេត្តសំខាន់យ៉ាងតិច4រួមមានកំពង់ធំក្រចេះត្បូងឃ្មុំនិងខេត្តកំពតក្រោមការចាត់ចែងនៃទីភ្នាក់ងារអាឡឺម៉ង់សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិឬហៅកាត់ថា GIZ សហការជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកម្ពុជានេះបើតាមការផ្សាយដោយកាសែតចិនស៊ីនហួរគម្រោងនេះនឹងផ្តោតលើការពង្រឹងប្រព័ន្ធជាតិគ្រប់គ្រងសុវត្ថិភាពចំណីអាហារនិងការបង្កើនគុណតម្លៃបន្ថែមដល់វិស័យកសិកម្មរបស់កម្ពុជាឲ្យធន់នឹងការប្រែប្រួលអាកាសធាតុក្រៅពីផ្តោតលើសុវត្ថិភាពស្បៀងអាហារនិងពង្រឹងមូលដ្ឋានគាំទ្រវិស័យកសិកម្មឲ្យធន់ទប់ទល់នឹងបញ្ហាប្រែប្រួលអាកាសធាតុគម្រោងនេះក៏ភ្ជាប់ជាមួយបំណងធានានូវការអនុវត្តការងារសមរម្យសម្រាប់កម្មករបង្កើនសមត្ថភាពដល់អ្នកផលិតនិងអ្នកកែច្នៃខ្មែរឱ្យអាចសម្របខ្លួនទៅនឹងការអនុវត្តមុខរបរប្រកបដោយនិរន្តរភាពនិងត្រូវតាមស្តង់ដារពាក់ព័ន្ធដើម្បីបំពេញលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់នាំចេញទៅកាន់ទីផ្សារអន្តរជាតិផងដែររដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកដឌីណាបានមានប្រសាសន៍ថាគម្រោងនេះតំណាងឱ្យជំហានដ៏សំខាន់មួយក្នុងការពង្រឹងសង្វាក់តម្លៃគ្រាប់ស្វាយចន្ទីនិងម្រេចរបស់កម្ពុជាលោករដ្ឋមន្ត្រីបាននិយាយទៀតថាតាមរយៈការទទួលកំណើនលូតលាស់បៃតងនិងលើកកម្ពស់ការប្រកួតប្រជែងការនាំចេញ
យើងមិនត្រឹមតែលើកកម្ពស់ជីវភាពរបស់កសិកររបស់យើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងធានាថាកម្ពុជាបានរួមចំណែកដល់ការអនុវត្ត Carbon Net Zero និងនៅតែរក្សាភាពធន់ក្នុងការប្រឈមនឹងបញ្ហាអាកាសធាតុថែមទៀតដោយឡែកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាលោក Igor Trisman បានសង្កត់ធ្ងន់លើសារៈសំខាន់នៃការវិនិយោគលើនិរន្តរភាពនិងការឧស្សាហ៍ព្យាយាមក្នុងសង្គមដើម្បីបង្កើនលទ្ធភាពទទួលបានទីផ្សារនាំចេញពិសេសសម្រាប់ផលិតផលកសិកម្មរបស់កម្ពុជាយោងតាមការិយាល័យស្ថិតិទូតរបស់វៀតណាមបានប្រកាសកាលពីថ្ងៃទី6ចុងសប្តាហ៍មុនថាប្រទេសវៀតណាមសម្រេចបានអធិរាជពាណិជ្ជកម្មឬការនាំចេញច្រើនជាងនាំចូលចំនួន 19.07 ពាន់លានដុល្លារអាមេរិកក្នុងរយៈពេល8ខែកន្លងទៅឆ្នាំនេះចំនួនពាណិជ្ជកម្មសរុបរបស់ប្រទេសជិតខាងយើងមួយនេះបានឈានដល់ជាង511ពាន់លានដុល្លារការឡើង 16.7% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនហើយក្នុងនោះការនាំចេញសរុបរបស់ពួកគេមានចំនួន265ពាន់លានដុល្លារច្រើនជាងការនាំចូលដែលមានចំនួន246ពាន់លានដុល្លារកើនឡើង 16% និង 18% រៀងគ្នាធៀបនឹង8ខែដំបូងឆ្នាំ2023នេះបើតាមខ្លឹមសារព័ត៌មានផ្សាយដោយ VN Express ក្នុងចំណោមការនាំចេញសរុបទាំង265ពាន់លានដុល្លារនោះមានទំនិញផលិតដោយ SME ក្នុងស្រុកវៀតណាមសរុបជាទឹកប្រាក់មានចំនួន 73.88 ពាន់លានដុល្លារនិងវិស័យដែលវិនិយោគដោយបរទេសនាំចេញបានចំនួន 72.1 ពាន់លានដុល្លារទន្ទឹមគ្នានោះវិស័យក្នុងស្រុករបស់វៀតណាមក៏បាននាំចូលទំនិញមានតម្លៃ 89.58 ពាន់លានដុល្លារច្រើនជាងឆ្នាំមុនជិត 20% ផងដែរគណៈវិស័យដែលវិនិយោគដោយបរទេសបាននាំចូលគិតជាទឹកប្រាក់មានចំនួន 156.44 ពាន់លានដុល្លារក្រន្តែខែសីហាពលខែមុនតែមួយតម្លៃពាណិជ្ជកម្មរបស់វៀតណាមសម្រេចបានដល់ទៅ 70.65 ពាន់លានដុល្លារកើនឡើង 0.8% ធៀបនឹងខែកក្កដាសហរដ្ឋអាមេរិកគឺជាប្រទេសនាំចូលធំបំផុតពីប្រទេសវៀតណាមដែលមានតម្លៃចំនួន 77.9 ពាន់លានដុល្លារផ្ទុយទៅវិញប្រភពទំនិញដែលវៀតណាមនាំចូលច្រើនជាងគេគឺមកពីប្រទេសចិនដែលមានទំហំទឹកប្រាក់ចំនួន 92.3 ពាន់លានដុល្លារប្រសិនបើការនាំចេញរបស់វៀតណាមបន្តកើនឡើងរាល់ខែក្នុងរយៈពេល4ខែនៅសេសសល់នៃឆ្នាំ2024នោះការនាំចេញទំនិញសរុបរបស់វៀតណាមនៅឆ្នាំនេះត្រូវបានគេប៉ាន់ប្រមាណថានឹងបំបែកកំណត់ត្រាថ្មីដល់ចំនួន400ពាន់លានដុល្លារឆ្នាំដែលវៀតណាមសម្រេចបានការនាំចេញច្រើនជាងគេគឺឆ្នាំ2022ដែលនាំចេញបានសរុបចំនួន372ពាន់លានដុល្លាររដ្ឋាភិបាលថ្មីរបស់ថៃនឹងពន្យារការរៀបចំរចនាសម្ព័ន្ធបំណុលដើម្បីដោះស្រាយវិបត្តិបំណុលគ្រួសារដែលមានចំនួនប្រមាណ474ពាន់លានដុល្លារស្មើនឹងជាង 90% នៃទំហំ GDP សរុបរបស់ប្រទេសជិតខាងកម្ពុជាមួយទៀតនេះក្រៅពីដោះស្រាយវិបត្តិបំណុលគ្រួសារលោកស្រីផែថងថានក៏ក្រុងផ្ដល់ជំនួយហិរញ្ញវត្ថុដល់ម្ចាស់អាជីវកម្មខ្នាតតូចរបស់ថៃនិងពន្យារការជំរុញសារពើពន្ធដើម្បីលើកកម្ពស់កំណើនសេដ្ឋកិច្ចប្រទេសនេះផងដែរកំណែតម្រង់បំណុលខាងលើនឹងគ្រប់លំដាប់លើប្រព័ន្ធទាំងមូលហើយនឹងត្រូវបានគេកំណត់គោលដៅជាពិសេសទៅលើការផ្តល់ជំនួយដល់អ្នកខ្ជិលលុយទាំងរថយន្តនិងកម្ចីទាំងផ្ទះលោកស្រីនាយករដ្ឋមន្ត្រីផែថងថានស៊ីនវត្រាក្រុងនឹងប្រកាសអំពីផែនការដោះស្រាយបំណុលពលរដ្ឋខាងលើនៅក្នុងសភានាថ្ងៃប្រហ័សទី12សប្តាហ៍នេះហើយនេះបើតាមការផ្សាយដោយសារព័ត៌មាន Bloomberg គំនិតផ្ដួចផ្ដើមរបស់មេដឹកនាំបកភឿថៃតាមរយៈការផ្ដល់ជំនួយហិរញ្ញវត្ថុនេះក៏នឹងគ្របដណ្ដប់លើវិស័យក្រៅផ្លូវការឬសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចគ្នាហើយវានឹងត្រូវបានអនុវត្តតាមរយៈស្ថាប័នហិរញ្ញវត្ថុរបស់រដ្ឋ
ធនាគារពាណិជ្ជនិងក្រុមហ៊ុនគ្រប់គ្រងទ្រព្យសម្បត្តិនានាក្នុងប្រទេសថៃលោកស្រីផែថងថានបាននិយាយថារដ្ឋាភិបាលរបស់ខ្លួនមានការព្រួយបារម្ភអំពីបំណុលគ្រួសារដែលកើនឡើងដល់ទៅជាង16ត្រីលានបាតឬប្រហែល474ពាន់លានដុល្លារអាមេរិកស្របពេលដែលប្រាក់កម្ចីមិនដំណើរការក៏កើនឡើងដូចគ្នាលោកស្រីនាយករដ្ឋមន្ត្រីមកពីគ្រួសារអ្នកជំនួញរូបនេះក៏បាននិយាយផងដែរថាបំណុលកំពុងជំរុញឲ្យមានវិសមភាពរវាងអ្នកមាននិងអ្នកក្រដោយសកលភាពអភិវឌ្ឍភាគច្រើនមាននៅតែទីក្រុងបាងកកនិងនៅតាមទីក្រុងធំៗជាសមាជិកទី3នៃត្រកូលដែលមានឥទ្ធិពលស៊ីណាវ៉ាត្រាធ្លាប់បានដឹកនាំប្រទេសថៃពីឪពុកនិងម្ដាយមីងរបស់គាត់នៅពេលនេះលោកស្រីផែថងថានកំពុងប្រឈមមុខនឹងទំនួលខុសត្រូវជំរុញសេដ្ឋកិច្ចប្រទេសថៃដែលមានទំហំ GDP ប្រមាណ500ពាន់លានដុល្លារក្រៅសេដ្ឋកិច្ចប្រទេសនេះសម្រាប់បានកំណើនយឺតយ៉ាវជាងប្រទេសជិតខាងជាមួយអត្រាកំណើនជាមធ្យមត្រឹមតែ 1.9% ក្នុងមួយឆ្នាំអស់រយៈពេល70ឆ្នាំចុងក្រោយនេះពលចាប់ពីស្ថិតក្រោមការគ្រប់គ្រងដោយយោធាមកនាយករដ្ឋមន្ត្រីវ័យក្មេងបំផុតរបស់ប្រទេសថៃនេះក៏នឹងត្រូវធានាចំពោះអ្នកវិនិយោគបរទេសឡើងវិញផងដែរថាលោកស្រីអាចផ្ដល់ការគ្រប់គ្រងប្រទេសប្រកបដោយស្ថិរភាពជាវិងការប៉ះទង្គិចណាមួយជាមួយនឹងធនាគារកណ្ដាលនិងជំរុញគោលនយោបាយចាំបាច់ដើម្បីដោះស្រាយការធ្លាក់ចុះនៃវិស័យផលិតកម្មនិងធានានិរន្តរភាពនៃវិស័យទេសចររបស់ពួកគេដែលកំពុងតែងើបឡើងវិញនេះជាសម្រងសម្ដីដែលលោកស្រីផែថងថានត្រៀមទុកសម្រាប់នយោបាយមុខសភានៅថ្ងៃប្រហោះសប្ដាហ៍នេះប្រសិនបើគ្មានវិធានការហិរញ្ញវត្ថុនិងការបញ្ចេញវិធានការសារពើពន្ធដែលគ្រប់គ្រងដោយការពង្រីកសេដ្ឋកិច្ចនោះអត្រាកំណើនសេដ្ឋកិច្ចរបស់ប្រទេសថៃត្រូវបានគេរំពឹងថានឹងមិនទៅណាឆ្ងាយលើសពី 3% ក្នុងមួយឆ្នាំឡើយហើយវានឹងជំរុញឱ្យបំណុលសាធារណៈកើនឡើងដល់កម្រិតស្របច្បាប់គឺ 70% នៃ GDP ក្នុងឆ្នាំ2027ដូច្នេះហើយវាជាបញ្ហាប្រឈមដ៏ធំដែលរដ្ឋាភិបាលថៃត្រូវតែស្ដារសេដ្ឋកិច្ចរបស់ប្រទេសឡើងវិញជាបន្តឱ្យរីកចម្រើនខ្លាំងឡើងវិញក្នុងពេលឆាប់ៗលោកដូណាល់ត្រាំបានបង្កើតការគម្រាមថ្មីមួយទៀតកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍មុនថាលោកនឹងធ្វើឲ្យប្រទេសទាំងឡាយណាដែលផ្លាស់ប្តូរពីការប្រើប្រាស់ប្រាក់ដុល្លារខាតបង់ធំតាមរយៈគោលនយោបាយដំឡើងពន្ធគយរបស់គាត់សារព័ត៌មាន Bloomberg បានស្រង់សម្ដីរបស់លោកត្រាំនិយាយក្នុងជំនួបប្រមូលផ្តុំអ្នកគ្រប់គ្រងរបស់គាត់នៅក្នុងរដ្ឋ Wisconsin ដែលមានន័យដូចនេះថាអ្នកងាកចេញពីប្រាក់ដុល្លារហើយបន្តមកអ្នកនឹងមិនចាំបាច់ធ្វើជំនួញជាមួយនឹងសហរដ្ឋអាមេរិកទេពីព្រោះថាយើងនឹងដាក់ពន្ធ 100% លើទំនិញរបស់អ្នកការលើកឡើងនេះធ្វើឡើងបន្ទាប់ពីមានការពិភាក្សាជាច្រើនខែរវាងលោកត្រាំនិងទីប្រឹក្សាសេដ្ឋកិច្ចរបស់គាត់អំពីវិធានការដាក់ទណ្ឌកម្មលើសម្ព័ន្ធមិត្តនិងសត្រូវណាដែលព្យាយាមស្វែងរកមធ្យោបាយក្នុងការធ្វើពាណិជ្ជកម្មទ្វេភាគីជារូបិយប័ណ្ណផ្សេងក្រៅពីប្រាក់ដុល្លារវិធានការទប់ទល់នឹងនិន្នាការឈប់ចាយប្រាក់ដុល្លារទាំងនោះអាចត្រូវបានគេធ្វើឡើងតាមរយៈការគ្រប់គ្រងការនាំចេញការកាត់ថ្លៃសេវាលើការគ្រប់គ្រងរូបិយប័ណ្ណនិងការដំឡើងពន្ធគយលោកត្រាំដែលជាអ្នកប្រកាន់យកគោលនយោបាយពាណិជ្ជកម្មការពារនិយមជាយូរមកហើយបាននិយាយថានៅពេលនេះប្រាក់ដុល្លារបានស្ថិតក្រោមការឡំពាត់ដ៏ធំអរិយាពេល8ឆ្នាំមកហើយមិននិយាយចាំចំប៉ុន្តែគេអាចយល់បានថាលោកសម្ដៅលើក្រុមប្រទេសប្រិចរួមមានចិនឥណ្ឌាប្រេស៊ីលរុស្ស៊ីនិងអាហ្វ្រិកខាងត្បូងដែលបានពិភាក្សាអំពីការដកប្រាក់ដុល្លារនៅឯកិច្ចប្រជុំកំពូលរបស់ពួកគេកាលពីឆ្នាំមុនឆ្លើយតបទៅនឹងគោលដៅបោះបង់ប្រាក់ដុល្លារក្នុងសកលភាវទូទាត់ថ្លៃទំនិញពីក្រុមប្រទេសប្រិចលោកត្រាំបាននិយាយថាគាត់ចង់ឲ្យប្រាក់ដុល្លារនៅតែជារូបិយប័ណ្ណបម្រុងរបស់ពិភពលោកហើយលោកបានសន្យាការពីថ្ងៃសៅរ៍នៅចំពោះមុខអ្នកគ្រប់គ្រងរបស់ខ្លួនមុនថ្ងៃបោះឆ្នោតមកដល់ថាគាត់នឹងធ្វើវាអ្វីបើអតិពលប្រាក់ដុល្លារបានធ្លាក់ចុះនេះប្រមាណទស្សវត្សចុងក្រោយនេះប៉ុន្តែរូបិយប័ណ្ណអាមេរិកនៅតែមានចំនួន 59% នៃទុនបម្រុងរូបិយប័ណ្ណបរទេសផ្លូវការនៅក្នុងត្រីមាសទី1ឆ្នាំ2024ខណៈប្រាក់អឺរ៉ូនៅលេខ2មាន 20% នេះបើយោងតាមទិន្នន័យពីមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ស
្របពេលដែលការគម្រាមគៀបពន្ធនាំចូលរបស់លោកដូណាល់ត្រាំលើក្រុមប្រទេសងាកចេញពីប្រាក់ដុល្លារអាមេរិកយើងងាកមកមើលប្រទេសម៉ាឡេស៊ីដែលកំពុងចង់ចូលរួមជាមួយនឹងក្រុមប្រទេសប្រិចដែរសហភាពពាណិជ្ជកម្មនិងឧស្សាហកម្មជាតិម៉ាឡេស៊ីបាននិយាយថាការចូលរួមរបស់ម៉ាឡេស៊ីនៅក្នុងប្លុកសេដ្ឋកិច្ចប្រិចនឹងអនុញ្ញាតឲ្យប្រទេសនេះធ្វើពិពិធកម្មផ្នែកការទូតសេដ្ឋកិច្ចរបស់ខ្លួននិងពង្រឹងកិច្ចសហប្រតិបត្តិការតាមរយៈការផ្ដួចផ្ដើមរួមគ្នាជាមួយក្រុមប្រទេសប្រិចនេះបើតាមប្រភពពីសារព័ត៌មានម៉ាឡេស៊ី The Star គួររំលឹកថាប្រិចគឺជាសម្ព័ន្ធភាពអន្តររដ្ឋាភិបាលដែលរួមមានប្រេស៊ីលរុស្ស៊ីឥណ្ឌាចិនអាហ្វ្រិកខាងត្បូងនិងសមាជិកថ្មីថ្មីគឺអ៊ីរ៉ង់អេស៊ីបអេត្យូពីនិងអារ៉ាប់រួមប្រធានសភាប្រជាកម្មនិងឧស្សាហកម្មជាតិម៉ាឡេស៊ីលោកដាតុកសេរីអង្គបាឡាគ្រីស្ណាន់បានពិពណ៌នាក៏ដានីថាជាការរៀបចំដ៏មានអត្ថប្រយោជន៍ដែលនឹងឈានទៅដល់សម័យកាលនៃការផ្ទេរបច្ចេកវិទ្យានិងការចែករំលែកចំណេះដឹងកាន់តែប្រសើរឡើងដែលមានសារៈសំខាន់សម្រាប់ការរីកចម្រើនរួមគ្នាទៅវិញទៅមករវាងប្រទេសម៉ាឡេស៊ីនិងសមាជិកប្រិចលោកបានបន្តថាស្របពេលដែលម៉ាឡេស៊ីកំពុងបោះជំហានទៅមុខដើម្បីចូលរួមជាមួយនឹងប្រិចយើងមានការរំភើបជាខ្លាំងចំពោះការប្រើទុនទីរបស់ជាមជ្ឈមណ្ឌលផលិតបន្ទះឈីបនិងជាបេក្ខភាពដ៏សកម្មនៅក្នុងទីផ្សារពិភពលោកលោកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃសុក្រសប្តាហ៍មុនថាសមាជិកភាពប្រិចដ៏មានសក្តានុពលរបស់ម៉ាឡេស៊ីនឹងបង្កើតបរិយាកាសពាណិជ្ជកម្មប្រកបដោយតុល្យភាពនិងយុត្តិធម៌ដែលលើកកម្ពស់ហេដ្ឋារចនាសម្ព័ន្ធហិរញ្ញវត្ថុដែលចាំបាច់សម្រាប់កំណើនសេដ្ឋកិច្ចពិភពលោកប្រកបដោយនិរន្តរភាពគួរកត់សម្គាល់ថាម៉ាឡេស៊ីនឹងចូលរួមកិច្ចប្រជុំកម្ពុជារបស់ប្រិចនាពេលខាងមុខនៅទីក្រុងកាបានប្រទេសរុស្ស៊ីដែលនឹងត្រូវបានរៀបចំឡើងចាប់ពីថ្ងៃទី22ដល់ថ្ងៃទី24ខែតុលាឆ្នាំ2024វត្តមានរបស់ម៉ាឡេស៊ីក្នុងកិច្ចប្រជុំកម្ពុជាប្រិចត្រូវបានគេមើលឃើញថាវានឹងឆ្លុះបញ្ចាំងអំពីគោលនយោបាយសកម្មរបស់ប្រទេសសមាជិកអាស៊ានមួយនេះក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិនិងការសន្តិនិកប្រធានសភាពប្រជាកម្មនិងឧស្សាហកម្មជាតិម៉ាឡេស៊ីខាងលើបានបញ្ជាក់ថាការចូលរួមនេះមិនត្រឹមតែជាឱកាសមួយដើម្បីពង្រឹងទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសប្រិចប៉ុណ្ណោះទេប៉ុន្តែវាក៏ជាវេទិកាមួយដើម្បីបង្ហាញពីការត្រៀមខ្លួនរបស់ម៉ាឡេស៊ីក្នុងការរួមចំណែកយ៉ាងមានអត្ថន័យដល់កំណើននិងការអភិវឌ្ឍរួមនៃប្លុក Global South ផងដែរលោក Gobala Krishnan បានគូសបញ្ជាក់ថានៅពេលដែលម៉ាឡេស៊ីរៀបចំធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយការចូលរួមរបស់ខ្លួនជាមួយនឹងប្រិចគឺមិនអាចទាន់ពេលទេសម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងតម្រូវការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្តល់សេវាសន្តិសុខ Cambo E-Security Service សេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរាគមន៍ពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ$99ក្នុងមួយខែប៉ុណ្ណោះ